សួស្តីបងប្អូនទាំងអស់គ្នាចានេះគឺការដំណើរកំសាន្តអត់មានព្រៀងទុកទេចាំមើលថាយើងទៅដល់ណាខ្លះហេជូយ៉ាមកបន្ទប់អានេះកន្លែង rest area របស់គេនៅនោះគាត់អូនតាមនេះដំណើរកំសាន្តអត់ព្រៀងទុកគឺនឹកឃើញយប់មិញហ្នឹងក្រោកព្រលឹមឡើងខ្ចប់កូនចាប់ចាញ់មកបដាយឥឡូវនេះជិះឡាន3ម៉ោងហើយយើងមកនេះសិនមកសម្រាប់បាត់ដៃបាត់ជើងសិនដើរឲ្យវាសរសៃសសងបន្តិចចាំបន្តតាទៅទៀតនៅប្រហែលជាជិត1ម៉ោងទៀតបានដល់គោលដៅទី1នេះប្រគុណគេនៅក្នុងនេះហ៎ផ្កានេះងាប់អស់លេង Sunflower មើលបន្ទប់គេឡើងចាឥឡូវនេះបន្ទាប់ពីសម្រាប់បត់ដៃបត់ជើងអីហើយនឹងធ្វើដំណើរមួយម៉ោងទៀតនឹងក៏បានមកដល់កន្លែងកំសាន្តនេះគឺ King's Dominion នៅរដ្ឋ Virginia នឹងខ្ញុំមកកន្លែងកំសាន្តនេះគឺជាប្រហែលឆ្នាំមុនក៏ប៉ុន្តែឥឡូវនេះកូនធំធំហើយចង់នាំកូនមកលេងម្ដងនិយាយទៅកន្លែងនេះគឺជារមណីយដ្ឋានមួយដែលហៅគេហៅថា Sim Park ណាគឺថាមានកន្លែងជិះ Roller Coaster អីនោះរបស់មនុស្សចាស់សាហាវសាហាវមែនទែនAs my bit flip over the way it go. Look at that. Woo! Want to try that, Julia? Wow.It's keep going, so it's gonna get faster. ហើយបើដូចខ្ញុំនេះក៏យ៉ាងបានត្រឹមតាដើរមើលគេហើយនឹងអង្គុយចាំគេជិះលេងទេមកដល់ប្រាក់ហើយជិះឡាន4ម៉ោងពីអាមេរិកជិះឡាន4ម៉ោងដល់ប្រាំងដល់ប៉ារីសហើយដល់នេះគេអត់បើកអត់បើកឲ្យឡើងហើយសួយទៅអូឡាំពិចហើយឡាំពិចហើយគេអត់បើកឲ្យឡើងហងអង្គុយមើលពីក្រមហ្នឹងអេរៀនទៅមើលកន្លែងក្មេងម្ដងមានអីលេងខ្លះបើនៅតំបន់សម្រាប់ក្មេងក្មេងវិញក៏មានរបស់លេងច្រើនដែរក៏ប៉ុន្តែភាគច្រើនគឺក្មេងរៀងធំធំដល់កូននាងខ្ញុំ4ខួប5ខួបហ្នឹងអត់សូវមានអីលេងទេតែអ្វីដែលប្រហាក់នោះគឺវាក្តៅពេកចាំវាក្តៅសិតតែបេតុងសិតតែនិយាយទៅចាក់កៅស៊ូត្រៀបត្រាអត់សូវមានមនុស្សឈើទេដល់តែអញ្ចឹងទៅធ្វើឲ្យយើងនឹងមានកូនទួយកូនអីហ្នឹងគឺប្រហាក់ក្នុងការដើរក៏ប៉ុន្តែហ្នឹងឯងអង្គុយជ្រកក្រោមមនុស្សឈើអញ្ចឹងទៅមើលកន្លែងណាគេលេងអីផ្សេងផ្សេងអញ្ចឹងទៅចាហើយនៅក្នុងនេះគេមានអអខេតគេហ្នឹងកន្លែងយើងចូលលេងហ្គេមលេងលបែងកំសាន្តអីផ្សេងផ្សេងក៏ប៉ុន្តែយើងត្រូវបង់លុយលេងហើយឥឡូវនេះនឹងខ្ញុំពីរអ្នកកូនទូចហ្នឹងគឺដើរចុះដើរឡើងមើលតំបន់គេនេះតំបន់គេនោះហ្នឹងនៅពេលដែលស្វាមីនឹងខ្ញុំហើយនឹងកូនស្រីនឹងខ្ញុំនោះគឺគាត់កំពុងតែទៅជិះ Roller Coaster អីចឹងទៅនេះបងប្អូនមើលមើលសិតតែលបែងអញ្ចឹងអញ្ចឹងអីនេះជិះនេះហើយក្លុកបាយក្លុកមហូបចេញមកវិញអស់ហ្មងឥឡូវនេះកំពុងតែដើរសម្ដៅទៅកន្លែងកន្ទ្រក់វិលនេះព្រោះឯប៉ងចង់ជិះយូរហើយអាហ្នឹងយើងជិះបានមកក្រុមគ្រួសារយើងតែម្ដងតែកន្ទ្រក់វិលនោះឈរថ្មងជួរច្រើនពេកឥឡូវមានតែជិះចាំជិះសេះវិលនេះសិនចាំមើលនោះមើលលបែងគេលេងនោះហោះដល់លើមេឃនោះហើយហ្នឹងហើយឥឡូវនេះគឺដើរសម្ដៅមកកន្លែងកន្ទ្រក់វិលវិញហើយបន្ទាប់ពីជិះសេះហើយហើយឈរចាំហ្នឹងក៏វារៀងយូរដែរដូច្នេះហើយមានតែមើលគេឆ្វេងស្ដាំឆ្វេងស្ដាំអ្នកដែលគេលេងសតែលបែងផ្ដាច់ព្រលឹងអញ្ចឹងណាមើលឡើងទៅផុតដល់លើអញ្ចឹងទៅណោះហើយឡើងទូចសឡំអញ្ចឹងហ្នឹង
ហើយនៅលើនឹងមិនមែនមានមនុស្សជិះតែម្នាក់ពីរនាក់ឯងរាប់សិបនាក់ហើយ60នាក់នៅម៉ានេះនឹងហើយចាំមកសន្ទុះនោះធ្លាក់មកក្តុកអញ្ចឹងទៅនេះរឿងអីដែលថាអារម្មណ៍យើងធម្មតាជីមកើទេឥឡូវនេះគឺយើងបានឡើងមកដល់លើកន្ត្រក់វិលហើយណាយើងឡើងមកដល់លើហើយអត់ដឹងថាកពស់ម៉ានពីដីទេក៏ប៉ុន្តែយើងគិតថាកពស់ក៏នៅមិនកពស់តន់ដល់លបែងអីផ្សេងៗដែរនេះដូចអាពីងពីងនេះអញ្ចឹងមើលឡើងកពស់ណាណៃហើយបើរ៉ូឡឺខូស្ទ័រវិញគឺថាមនុស្សតម្រង់កទុយគ្នាតម្រង់ជួរដងចង្អាយណាចង្អាយណីចាំជីអញ្ចឹងអញ្ចឹងមើលនេះសើវិលក្លាប់ចាក់ក្លាប់ចាក់អញ្ចឹងអីបេះដូងធម្មតាដូចខ្ញុំនេះអេវ៉ាន់នេះខ្សោយកៀងយកបដាយនឹងមិនស្រួលបើសិនជាលេងអញ្ចឹងអញ្ចឹងអីក៏ប៉ុន្តែនៅស្រុកនេះកូនគេកើតពេចមកគេលេងអញ្ចឹងតែម្ដងដូច្នេះហើយវាអត់មានបញ្ហាអីទេហើយនេះវិញនេះគឺគ្រួសារនឹងខ្ញុំហើយនឹងកូនស្រីខ្ញុំនឹងគឺគាត់ខ្លាហានចូលចិត្តណាស់រឿង roller coaster ហ្នឹងឥឡូវឡើងទៅជាប់កៀងស្ញាញ់នៅនឹងបដាយ20 30នាទីអីនោះនៅកៀងហ្នឹងអត់ទៅមុខឥឡូវបុគ្គលិកគេឡើងទៅប្រាប់ហើយនេះបើនៅកន្លែងនេះនឹងខ្ញុំឆ្លាញ់កន្លែងនេះតិចឲ្យតិឆៃនិយាយទៅគឺដើមផ្កាឯណាគឺធ្វើត្រើងអញ្ចឹងដើម្បីត្រដើមផ្កា Vestivia គេហ្នឹងដែលផ្កាវាជាចកោមពណ៌ការឈូកពណ៌ស្វាយអីហ្នឹងធ្លាក់មកទាំងចកោមហ្នឹងគេធ្វើត្រឹងធំៗអញ្ចឹងដាក់ត្រោនិយាយទៅតិចឲ្យលហឹមហើយគេបាញ់ទឹកតិចមកដោយរបៀបរយស្បៃអញ្ចឹងគឺតិចស្រួលខ្លួនម្យ៉ាងតែមកដល់ចំណុចនេះគឺដើរទៅតាមបានពកដាលកន្លែងកំសាន្តហ្នឹងឯងឥឡូវយើងដើរទៅបន្តទៀតថានៅកន្លែងផ្សេងបន្ទាប់ហ្នឹងទៅមានអីខ្លះចានេះមកកន្លែងនេះក៏មិនតែគេអត់បើគេព្រោះអីយើងមកចំកដាលទឹកណាកន្លែងគេមានតន្ត្រីមានម្ហូបអាហារហើយនឹងភ្លក់ដូចថាស្រាក្រហមស្រាអីចឹងណាក៏មិនតែយើងមកចំកដាលទឹកដល់តែអញ្ចឹងទៅគេអត់បើគេបើតែចំទឹកសុកសៅទឹកណាដល់តែអញ្ចឹងទៅយើងអត់មានបានលេខកម្មវិធីអីទេគ្រាន់តែថាគ្រួសារនាងខ្ញុំនិងកូនស្រីហ្នឹងគឺថាគាត់ត្រូវប៉ាន់ណាដល់តែពេលអត់សូវមានមនុស្សអញ្ចឹងទៅគាត់ឡើងជិះវាងាយអត់ត្រង់ជួយូរឯងដល់តែអញ្ចឹងទៅចុះពីមួយឡើងមួយព្រឹកមកល្ងាចឥឡូវមកដល់ប្រាំងវិញបាត់មកដល់ប៉ារីសអូមកចូលមើលតិចអូមកតិបមកបំពង់ទឹកច្រើនណាអូឡើងចាំទៅកន្លែងកូនសំកន្លែងកូនផងបាត់ណាស្កក្របស្តាប់អូយមានយកអូនបែអStarbucks គ្រប់ theme park គេប្រើតែមាន Starbucks ចឹងហ្មងសបោតា gift shop នៅច្រកចេញទៅវិញហើយអស់ដាក់អស់ចោលហើយតែឥឡូវយើងចេញទៅសិនហើយនេះយើងយកសបុតសម្រាប់ចូលមកវិញល្ងាចហ្នឹងពួកឯងឥឡូវវាដើរអស់ចោលហើយឥឡូវទៅអូតែលសម្រាប់មកទុះសិនហើយមានកលាំងមានអីហើយចាំមកវិញយប់នឹងឥឡូវនេះយើងត្រឡប់មកវិញហើយម៉ោង7ល្ងាចចាស់ដើរបាន1ម៉ោង2ម៉ោងអីដែរមុនគេបិទហើយនេះមើលលបែងគេលេងនេះណាមានបងប្អូនណាចិត្តសឿងហ៊ានលេងអញ្ចឹងហ៎ហក់ចុះពីលើមកកពស់ឡើងរាប់សិបម៉ែត្រអញ្ចឹងទៅឥឡូវហក់យោលទៅយោលមកតេកណោកអញ្ចឹងមានបងប្អូនណាចិត្តខ្លាំងហ៊ានលេងអញ្ចឹងហ៎
ហើយបើងាកមកមើលលោកប្តីហើយនឹងកូនស្រីខ្ញុំនេះវិញបានថាចិត្តសឿងមែនតើឥឡូវឡើងជីកទៀតហើយនេះអានេះជីកអាពេញពីងណែឡើងទៅដល់កប់មេឃនោះណាហើយវល់ហ្នឹងចិត្តនិយាយទៅដូចថាត្រូវដងត្រូវផ្លែគ្នាណាពីអ្នកឲ្យកូនហ្នឹងជីកឲ្យតែអញ្ចឹងគឺថាចាប់អារម្មណ៍ចង់ជីកតែម្ដងកូន3នាក់គឺបានកូនស្រីនឹង1ឲ្យកូនគេត្រូវជើងគ្នាជីកសត្វតាក្លាប់ចាក់មកកាត់កិនអាលមមជីកអាមមអានេះឯងតោះតាមានឈោមើលគេមិនស្ទុះហ្នឹងវាមានក្លាប់កាត់ផ្ងាអញ្ចឹងទៅដាំក្បាលចុះក្រោមជើងឡើងលើអីចឹងទៅអាហ្នឹងបានគេចង់មកជីកឥឡូវនេះខំមើលតែឈ្មោះហ្នឹងក៏ដឹងថាវាប្រកាច់ប្រកិនប៉ុណ្ណាដែរបាទខ្ញុំនេះវិញចិត្តសឿងតាអង្គុយមើលគេពីក្រោមនេះទៅទេគាត់តាអង្គុយមើលពីដីទៅហ្នឹងឃើញតែគេហក់ក្លាប់ចាក់ក្លាប់ចុះក្លាប់ឡើងហ្នឹងឯងនេះស្រាវពវៀនឡើងស្រើតបាត់ហើយងំតាឡើងជីកលើហ្នឹងវិញហើយសោយគាំងបេះដូងផឹងតែម្ដង